ទៅលេងវៀតណាម3ថ្ងៃ2យប់នៅថ្ងៃចូលឆ្នាំខ្មែរនិយាយពីជើងខ្ញុំគឺអត់ស្ងៀមទេបន្ទាប់ពីមកពីកោះវិញក៏មួយមិត្តភ័ក្តិនឹងរៀប plan នាំគ្នាទៅលេងវៀតណាមជុំគ្នាហើយពួកខ្ញុំទៅវៀតណាមហ្នឹងគឺពួកខ្ញុំជិះឡានខ្លួនឯងពីភ្នំពេញទៅទុកនៅប្រវត្តិហើយក៏បានជួលឡានពីប្រវត្តិចូលទៅវៀតណាមតែម្ដងដោយសារគ្នាពួកខ្ញុំច្រើនអ្នកហើយទីមួយទៀតគឺយើងមានកូនក្មេងច្រើនយើងអត់ចង់ញ៉ៃញ៉ៃហើយទីពីរទៀតគឺដោយសារគ្នាខ្ញុំគឺអាសាចូលបន្ទប់ទឹកអញ្ចឹងត្រូវតែជួលឡាន ចូលទៅតែមានអីជួលឡានហ្នឹងធូរថ្លៃតាហើយយើងបានមកដល់ទល់ដែនប្រវត្តិហ្នឹងគឺដោយសារថ្ងៃចូលឆ្នាំខ្មែរអញ្ចឹងភ្ញៀវទេសចរច្រើនពួកខ្ញុំរងចាំវាយប៉ាសពតចង់1ម៉ោងកន្លះហ្មងទៅហើយហើយនេះពួកយើងបានឡើងឡានហើយនឹងឡានដែលពួកខ្ញុំជួលហ្នឹងគឺគ្នាខ្ញុំ6 10នាក់ជិះគ្រប់ទាំងអស់ទាំងកូនក្មេងទាំងវ៉ាលីអីហ្នឹងហើយហើយនេះចូលមកដល់កន្លែងជិះបានពាក់កណ្ដាលផ្លូវទៅក៏ចូលមកញ៉ាំអីថ្ងៃត្រង់តិចអត់តដល់ហូជីមីញទេណាតែហួសពីព្រំដែនប្រហែលជាកន្លះម៉ោងឯនេះគឺពួកខ្ញុំមកញ៉ាំបាញ់កាញ់ហើយនឹងគ្រឿងរបស់វៀតណាមនេះពួកមិត្តភក្តិខ្ញុំគាត់អាសាមកគាត់ឲ្យឡានហ្នឹងគឺឈប់ឡើងហ្នឹងដើម្បីចូលញ៉ាំមានអីហួយត្រូវចិត្តខ្ញុំហ្មងដោយសារខ្ញុំជាមនុស្សមួយដែលចូលចិត្តអាគ្រឿងផ្ទាប់គ្រឿងអីមានបន្លែហ្នឹងទាំងដែលពោះវៀនខ្លួនឯងហ្នឹងគឺគេហៅថាពោះវៀនវៀតណាមហ្នឹងណាដាក់ត្រូវមកដាក់ត្រូវមកហ្នឹងតែនិយាយពីបន្លែចូលចិត្តតែអត់ទេពោះវៀនខ្ញុំខ្ញុំដឹងហ្មងឲ្យតែបន្លែណាដែលគេលាងស្អាតគឺអត់បញ្ហាទេតែបើលាងអត់ស្អាតទេខ្ញុំប្រាប់គឺឃើញផលភ្លាមភ្លាមហ្មងអត់ចាំបាច់យូរទេអញ្ចឹងបាទខ្ញុំចូលចិត្តញ៉ាំបន្លែខ្ញុំរើខ្ញុំមើលបន្លែណារៀងស្អាតអីចឹងទៅបាទខ្ញុំញ៉ាំហើយបើទឹកក្រូចច្បាច់នេះវិញគឺខ្ញុំទៅវៀតណាមលើកណាក៏ខ្ញុំញ៉ាំដែរតែខ្ញុំញ៉ាំខ្ញុំមិនដែលគេដាក់ស្ករឲ្យខ្ញុំឲ្យគេច្បាច់ក្រូចមកដាក់តកឲ្យខ្ញុំញ៉ាំធម្មតាចឹងទៅផុតពីយើងញ៉ាំអីហើយក៏មកដល់វៀតណាមចឹងទៅមកដល់ហូជីមីញក៏នាំគ្នាមកទិញខោអាវនៅតាមផ្លូវតំបន់លក់ខោអាវរបស់គេហ្នឹងចេញពីលក់ខោអាវហ្នឹងក៏មកញ៉ាំនំប៉័ងឡើយនំប៉័ងនេះឆ្ងាញ់ណាស់មិត្តភក្តិខ្ញុំគេណែនាំឲ្យទៅញ៉ាំនៅហ្នឹងមានអីឆ្ងាញ់ខ្ញុំញ៉ាំអា combo របស់គេនេះគ្រប់មុខនេះឆ្ងាញ់ណាស់ហើយភឿនខ្ញុំមកទៅណាក៏ដោយនេះអើយទាំងវងកូនក្មេងផងមនុស្សចាស់ផងមើលតុកកន្លែងគេដាក់ឲ្យអង្គុយញ៉ាំនំប៉័ងហ្នឹងឡើងពេញហើយផុតពីញ៉ាំហើយដល់ម៉ោងញ៉ាំទៀតអាមុនហ្នឹងញ៉ាំអាហារសម្រន់ណាអានេះដល់វគ្គញ៉ាំអាហារពេលល្ងាចម្ដងញ៉ាំអាហារពេលល្ងាចហ្នឹងគឺខ្ញុំមកញ៉ាំកន្លែងនេះខ្ញុំធ្លាប់មកញ៉ាំមួយអ្នកផ្ទះខ្ញុំម្ដងហើយក៏នាំពួកគាត់មកញ៉ាំចឹងទៅដោយសារកន្លែងនេះវាធំទូលាយទេសភាពក៏ស្អាតម្ហូបក៏ប្លែកប្លែកចឹងណាតែអឺសម្រាប់មិត្តភក្តិខ្ញុំគាត់ញ៉ាំអត់សូវត្រូវទេនៅកន្លែងហ្នឹងដោយសារអីម្ហូបខ្លះហ្នឹងទៅវារៀងផ្អែមពេកវាអត់ focus លើភ្ញៀវទេសចរឯងព្រោះកន្លែងហាងខ្ញុំចូលទៅនេះគឺគេផ្ដោតទៅលើប្រជាជនគេអញ្ចឹងម្ហូបវារៀងអឺធ្វើមករៀងផ្អែមរៀងដិតអីចឹងទៅអញ្ចឹងគ្នារបស់ពួកខ្ញុំអត់សូវត្រូវមាត់នៅហ្នឹងឯងតែសម្រាប់ខ្ញុំអត់អីទេរសជាតិគឺខ្ញុំទទួលយកបានដោយសារខ្ញុំជាមនុស្សមួយដែលញ៉ាំអត់សូវរើសដែរអញ្ចឹងមកហូបប៉ុណ្្នឹង OK ខ្ញុំអាចញ៉ាំបានតែសំខាន់គឺខ្ញុំស្រឡាញ់ការដឹកគ័ររបស់ហាងហ្នឹងខ្ញុំទៅពីរដងខ្ញុំទៅលើកទី1ចំពេលមីភ្លៀងស្អាតមែនតែនហ្មងហាងហ្នឹងបាទហើយបន្ទាប់ពីយើងញ៉ាំអីហើយចឹងទៅក៏អត់ជិះតាក់ស៊ីទេគឺនាំគ្នាដើរដោយសារអីពីកន្លែងខ្ញុំញ៉ាំហ្នឹងទៅកន្លែងអូតែលហ្នឹងវាអត់ឆ្ងាយទេអញ្ចឹងហ្នឹងហើយញ៉ាំឆ្អែតហើយយើង exercise ខ្លះណានាំគ្នាដើរមើលទេសភាពក្នុងទីក្រុងគេខ្លះទៅព្រោះដើរពីកន្លែងញ៉ាំអីទៅអូតែលហ្នឹងតែ1គីឡូជាងទេហើយនេះយើងមកដល់អូតែលហើយគឺដល់ម៉ោងកាប់ចាក់រួចថ្ងៃទី1មួយថ្ងៃ។